បាទគ្រូជំរាបសួរដល់បងប្អូននិងមិត្តភក្តិទាំងអស់គ្នាបាទវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញអំពីទស្សនវិជ្ជាខ្លះៗដែលខ្ញុំបានធ្វើដំណើរទៅលេងនៅខេត្តកំពង់សោមក្រុងផ្សេងអនុយើងនេះបាទអញ្ចឹងសម្រាប់ការធ្វើដំណើររបស់ខ្ញុំនេះគឺខ្ញុំបានធ្វើការជ្រើសរើសតាមសេវារថយន្តក្រុង La Vita បាទអញ្ចឹងគឺយើងធ្វើដំណើរតាមផ្លូវលឿនលឿនឃើញថាបងប្អូនដូចជាមិត្តភក្តិទាំងអស់គ្នាសម្រាប់ការធ្វើដំណើរតាមផ្លូវលឿនលឿនគឺយើងអាចឈប់សម្រាកដើម្បីឲ្យភ្ញៀវបានធ្វើការចុះញ៉ាំអីហើយសម្រាប់ទស្សនវិជ្ជានៅតាមផ្លូវលឿនលឿននេះគឺឃើញថាពិតជាស្រស់ស្អាតឃើញថាថ្ងៃរៀបលិចដោយដែលវីដេអូដែលខ្ញុំបានធ្វើការបង្ហាញមួយនេះបាទអញ្ចឹងសម្រាប់ទស្សនវិជ្ជានៅក្នុងខេត្តកំពង់សោមឃើញថាពេលរាត្រីនេះគឺមានភ្លើងបំភ្លឺទៅតាមផ្លូវសាធារណៈផងដែរជាបទពិសោធន៍របស់ខ្ញុំផ្ទាល់តែម្ដងសម្រាប់ការធ្វើដំណើរនេះគឺខ្ញុំបានជ្រើសរើសពេលវេលាដែលខ្ញុំបានធ្វើការចេញដំណើរពីភ្នំពេញពេលរសៀលអញ្ចឹងសម្រាប់ការមកដល់នៃទឹកដីនៃខេត្តកំពង់សោមរៀងយប់ដែរសម្រាប់បងប្អូនក៏ដូចជាមិត្តភក្តិទាំងអស់គ្នាបើសិនជាមានគម្រោងចង់មកដើរលេងនៅក្នុងខេត្តកំពង់សោមចុងសប្តាហ៍ខ្ញុំសូមជាបទពិសោធន៍របស់ខ្ញុំផ្ទាល់តែម្ដងសូមឲ្យបងប្អូនអាចធ្វើការកក់កន្លែងស្នាក់នៅដោយសារខ្ញុំនេះគឺខ្ញុំអត់បានធ្វើការកក់ទេអញ្ចឹងសម្រាប់ផ្ទះសំណាក់ក៏ដូចជាបឹងកាឡូនៅតាមមាត់ឆ្នេរឃើញថាពេញអស់ហើយអញ្ចឹងក៏បានធ្វើដំណើរទៅរកកន្លែងស្នាក់នៅគឺនៅកន្លែងរបងតៅ2បាទអញ្ចឹងនេះគឺជាទស្សនវិជ្ជាខ្លះៗដែលខ្ញុំបានធ្វើការផ្ដិតយកនៅតាមមាត់ឆ្នេរឃើញថាមានភ្ញៀវជាតិក៏ដូចជាភ្ញៀវអន្តរជាតិបងប្អូនអាជីវករគាត់បានធ្វើការលក់ដូរយ៉ាងច្រើនកកអ្វីដែលខ្ញុំបានមកដល់ពេលរាត្រីនេះពិតជាអស្ចារ្យសម្រាប់ខ្ញុំគឺឃើញថាក្លិននៅមឹកអាំងសម្រាប់បងប្អូននៅពេលដែលយើងបានឃើញនៅវីដេអូបងប្អូនយើងគាត់បានធ្វើការចែកម្លែកតាមបណ្ដាញសង្គមឃើញថាមឹកអាំងដល់ពេលដែលគាត់បានធ្វើការថតខ្ញុំមានអារម្មណ៍ថាធ្វើឲ្យយើងចង់ញ៉ាំសម្រាប់ខ្ញុំពេលរាត្រីនេះពេលដែលខ្ញុំបានទៅដល់នោះគឺឃើញថាវ៉ាវហ្មងដោយសារទស្សនវិជ្ជានៅតាមមាត់ឆ្នេរវាស្រស់ស្អាតមួយបែបហើយជំនោរនៃសមុទ្រក៏ដូចជាទឹករលកក្លិនប្រហើរជាមួយនឹងឈ្ងុយនៅមឹកអាំងមានមឹកប្រភេទតូចធំគឺពេលដែលបងប្អូនយើងគាត់បានធ្វើការទិញក៏ដូចជាបងប្អូនអាជីវករដែលគាត់បានធ្វើការដាក់លក់នៅតាមដងផ្លូវនៃមាត់ឆ្នេរគឺពិតជាឈ្ងុយមែនតើដែលយើងអាចធ្វើការលក់ជាមួយនឹងទឹកត្រីកោះកុងវាទៅជាមានរសជាតិមួយបែបទៀតបាទអញ្ចឹងទស្សនវិជ្ជានេះគឺឃើញថាមានមនុស្សម្នាយ៉ាងច្រើនមែនតើសម្រាប់ពេលរាត្រីនៅក្នុងខេត្តកំពង់សោមនេះបាទអញ្ចឹងខ្ញុំក៏បានធ្វើដំណើរទៅទៀតដើម្បីធ្វើការរកនៅកន្លែងអង្គុយញ៉ាំអីនៅខាងឆ្នេរអូត្រេសផងដែរបាទអញ្ចឹងសម្រាប់ឆ្នេរជាទូទៅសម្រាប់បងប្អូនក៏ដូចជាភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិដែលគាត់បានធ្វើដំណើរទៅលេងនៅក្នុងខេត្តកំពង់សោមគាត់អាចធ្វើការជ្រើសរើសកន្លែងអង្គុយបានមានឆ្នេរអូត្រេសហើយនិងឆ្នេរអូឈើទាសបាទអញ្ចឹងសម្រាប់ទស្សនវិជ្ជាដែលខ្ញុំបានធ្វើដំណើរនេះមានទៅដោយដងដែលនៅតាមមាត់ឆ្នេរគឺស្រស់ស្អាតមួយបែបទៀតហើយអ្វីដែលខ្ញុំទៅលេងនៅខេត្តកំពង់សោមនេះគឺខ្ញុំជ្រើសរើសនៅឆ្នេរអូត្រេសបាទអញ្ចឹងសម្រាប់ជាបទពិសោធន៍ដែលខ្ញុំធ្លាប់ទៅប្រហែលដងឆ្នេរអូត្រេសវាមើលទៅមានអារម្មណ៍មួយថាស្អាតមួយបែបដោយសារយើងអាចធ្វើការរកកន្លែងអង្គុយដូចជាតុកៅអីឬក៏កន្ទេលដែលបងប្អូនអាជីវករដែលបានធ្វើការដាក់ជួរឲ្យភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិបានធ្វើការអង្គុយញ៉ាំអីផងដែរបាទអញ្ចឹងសម្រាប់តម្លៃនៃការចូលទៅអង្គុយញ៉ាំអីក៏ដូចជាតម្លៃម្ហូប
ដែលយើងអាចធ្វើការកំងទៅលើអាជីវករគឺមិនជាថ្លៃទេបាទអញ្ចឹងនេះគឺខ្ញុំបានបន្តហើយបាទអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំបានមានការបង្ហាញជូនដល់បងប្អូនក៏ដូចជាមិត្តភ័ក្តិទាំងអស់គ្នាអំពីទស្សនវិជ្ជាពីរាត្រីនៅក្នុងទឹកដីនៃខេត្តកំពង់សោមក្រុងព្រះសីហនុជួបគ្នានៅវីដេអូក្រោយអរគុណច្រើនជម្រាបលាបាយបាយ